សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ។បាទសូមគ្រប់នឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារា។ខណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដាននូវព័ត៌មានមួយចំនួនដែលព័ត៌មានទី1នេះក្រោមចំណងជើងថាពិធីបុតស៊ីកេមសម្រាប់យកបុតស្រឡាញ់អ្វីដែលខ្មែរមានត្រៀមអ្នករួមជាង1000នាក់។បតគណៈកម្មាធិការជាតិរៀបចំការប្រកួតកីឡាស៊ីហ្គេម2023សម្រាប់យកបតស្រឡាញ់អ្វីដែលខ្មែរមានឬក៏ Cambodian Pride ទៅច្រៀងនៅក្នុងកម្មវិធីបតការប្រកួតស៊ីហ្គេមនិងប៉ារ៉ាហ្គេមដែលនឹងធ្វើនៅថ្ងៃទី17ខែឧសភាឆ្នាំ2023ក្រសួងវប្បធម៌និងផលិតកម្មកលាស៊ីនវត្រាកំពុងតែធ្វើការជាមួយនឹងគ្នាយ៉ាងញាប់ដៃញាប់ជើងដើម្បីធ្វើកិច្ចការងារនេះឲ្យល្អប្រសើរបំផុតដែលរៀបចំក្រុមអ្នករួមខ្ទង់1000អ្នកសុទ្ធតែជាស្ត្រីស្លៀកសម្លៀកបំពាក់ខ្វាសេដែលបានថតនៅក្នុង MV មិនត្រូវយកមកប្រើឡើយពលដើម្បីឲ្យត្រូវទម្រង់វប្បធម៌ជាតិក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានជ្រើសរើសក្រុមអ្នកជំនាញរួមមកពីសិស្សសាលាវិចិត្រសិល្បៈរៀនច្បងបង្ហាត់រួមឲ្យកាន់តែស្ទាត់ជំនាញជាមួយនឹងការក្រងសម្លៀកបំពាក់ប្រពៃណីយ៉ាងស្រស់ស្អាតបាត់តកតងជាមួយនឹងការចំណាយលើការងារហាត់សមនិងការស្លៀកពាក់នៃបទចម្រៀងមួយនេះត្រូវបានគេដឹងថាក្រងចំណាយថវិកាយ៉ាងច្រើនដើម្បីបុព្វហេតុជាតិមាតុភូមិសម្រាប់ការប្រកួតកីឡាស៊ីហ្គេម2023ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះផលិតកម្មកលាស៊ីនវត្រាបានរៀបចំផលិតឡើងយ៉ាងយកចិត្តទុកដាក់បំផុតក្រោមការចុះដឹកនាំផ្ទាល់ពីសំណាក់អ្នកញាលេងនវត្រាបទស្រឡាញ់អ្វីដែលខ្មែរមានបានផ្សព្វផ្សាយតំបន់ទេសចរការអភិវឌ្ឍនិងភាពរីកចម្រើនរបស់កម្ពុជាក៏ដូចជាការថែរក្សាសិល្បៈវប្បធម៌បេតិកភណ្ឌជាតិក្រោមការដឹកនាំរបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាកម្ពុជាតារាចម្រៀង4ដួងត្រូវបានជ្រើសរើសឲ្យច្រៀងបទចម្រៀងនេះរួមមានកម្ពុជាតារាចម្រៀងព្រីសវ័តខេមរៈស្រីមុនលោកខេមនិងកម្ពុជាតារាចម្រៀងស្រីតនច័ន្ទសីមាបាទបទនេះនិពន្ធដោយអ្នកនិពន្ធល្បីឈ្មោះដូចជាលោកសុកចំណូលោកខំភូរិនអាយដំហឹមនៅភីអាយដំយឹមតស្រង់និងអាយដំខេមរៈភិរុនបាទជាមួយនឹងស្នាដៃដ៏អស្ចារ្យមួយនេះសម្តេចតេជោហ៊ុនសែនក៏បានកោតសរសើរជាខ្លាំងចំពោះការផលិតព្រមទាំងរដ្ឋមន្ត្រីក្រសួងវប្បធម៌លោកជំទាវបណ្ឌិតសភាចារភឿងសកុណាបាទអ្វីដែលកាន់តែអស្ចារ្យនិងមានមោទកភាពជាតិចំពោះបទចម្រៀងមួយនេះគឺត្រឹមរយៈពេលជាង2សប្តាហ៍ប៉ុណ្ណោះមានអ្នកចូលទស្សនារហូតដល់63លានដងនៅលើបណ្ដាញសង្គម YouTube ផ្លូវការរបស់ផលិតកម្មកលាស៊ីនវត្រាមានឈ្មោះថា Camp Pop Galaxy Novatra ដែលចំនួននេះអាចនិយាយបានថាសម្រាប់បទចម្រៀងនៅក្នុងប្រទេសកម្ពុជាមិនធ្លាប់មានឡើយនាពេលកន្លងមកបាទដូច្នេះព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយក៏សូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដាននៅព័ត៌មានទី2ដែលជាព័ត៌មានបន្តបាទសូមស្វាគមន៍មកកាន់ព័ត៌មានទី2ក្រោមចំណងជើងថាក្រោយផ្ទុះការរិះគន់តនច័ន្ទសីមារឿងប្រើពាក្យមិនសមរម្យស្រាប់តែព្រិននិយាយពាក្យមួយឃ្លានេះឡើងថាបាទជំវិញរឿងរ៉ាវរបស់តារាចម្រៀងល្បីឈ្មោះតាន់ច័ន្ទសីមាមហាជនបានជ្រាបហើយដែលប៉ុន្មានថ្ងៃនេះនាងបានរងការវែកញែកខ្លាំងពីអ្នកលេងបណ្ដាញសង្គមក្រោយពីឃើញ Facebook ផ្លូវការរបស់នាងបញ្ចេញមតិឆ្លើយតបមួយដោយប្រើពាក្យមិនសមរម្យ
យ៉ាងណាមិញស្របពេលដែលកំពុងតែផ្ទុះការវែកញែកខ្លាំងចំពោះការបញ្ចេញមតិដោយប្រើពាក្យមិនសូវជាសមរម្យនេះដែរតារាចម្រៀងស្រីល្បីឈ្មោះរូបនេះក៏បានបង្ហោះសារបកស្រាយឲ្យដឹងថាការបញ្ចេញមតិនោះនាងពុំបានដឹងអ្វីឡើយដោយមិនមែនជារូបនាងជាអ្នកបញ្ចេញមតិនេះទេដែលសុំឲ្យមហាជនយកយល់ផងដែរបាក់ក្រោយពីតារាចម្រៀងស្រីតនច័ន្ទសីមាចេញសារបកស្រាយបែបនេះមហាជននៅលើបណ្ដាញសង្គមជាច្រើនក៏បានចែករំលែកបន្តបន្ទាប់គ្នាដោយអ្នកខ្លះក៏បន្តការវែកញែកនិងខ្លះក៏បង្ហាញការជឿជាក់លើតារាស្រីរូបនេះថាជាកំហុសដោយអចេតនាបាទទន្ទឹមនឹងគ្នានោះដែរគេក៏បានឃើញ Facebook របស់តារាសម្ដែងប្រុសព្រីនក៏បានចែករំលែកដោយភ្ជាប់ជាមួយនឹងសារបង្ហាញការជឿជាក់ខ្លាំងទៅលើកញ្ញាតនច័ន្ទសីមាដែលលោកបានអះអាងថានាងពុំមែនជាមនុស្សបែបនោះទេបាទនៅក្នុងនោះប្រុសស្អាតព្រីនបានសរសេររៀបរាប់ជាភាសាអង់គ្លេសថា To be honest, I trust in her. She not that kind and I'm not a kind of បានន័យជាភាសាខ្មែរថានិយាយដោយស្មោះត្រង់ខ្ញុំជឿលើនាងនាងមិនមែនជាមនុស្សប្រភេទនោះទេហើយខ្ញុំក៏មិនមែនជាមនុស្សតែស្គាល់ដែរបាទដូច្នេះព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយក៏សូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដាននៅព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់បាទសូមស្វាគមន៍មកកាន់ព័ត៌មានទី3ក្រោមចំណងជើងថា Baby ថ្ងៃជប់លៀងខូបកំណើតនៅតែតាំងចិត្តត្រៀមវើរកឆាកតន្ត្រីវិញបាទតារាចម្រៀងថោនកញ្ញាជុំរចនាពេជ្រហៅថា Baby បានធ្វើគូកំណើតគម្រប់អាយុ25ឆ្នាំនៅផ្ទះរបស់នាងផ្ទាល់តែម្ដងនៅបូរីជីបម៉ង598សង្កាត់ច្រាំងចម្រេះ2ខណ្ឌឫស្សីកែវក្រុងភ្នំពេញកាលពីរាត្រីថ្ងៃទី2ខែឧសភាឆ្នាំ2023បាទដែលមានភ្ញៀវប្រមាណ790នាក់ចូលរួមបាទក្នុងនោះភាគច្រើនជាតារាដូចជាអ្នកនាងបច្ចិមួយទីបព្រឹកជីជីម៉ាដូណានិងវីជេដាដាជាដើមស្រីស្អាត Baby បានប្រាប់សារព័ត៌មានថាចំពោះមូលហេតុដែលនាងមិនធ្វើគូបកំណើតឆ្នាំនេះនៅហាងកាហ្វេរបស់នាងដូចឆ្នាំមុនៗនោះគឺព្រោះតែតាំងពីនាងបានមករស់នៅផ្ទះថ្មីនៅទីតាំងនេះអត់ដែលមានកម្មវិធីនៅផ្ទះហេតុនេះចង់ឲ្យមិត្តភ័ក្តិស្គាល់ផ្ទះផងនឹងចង់បានរាសីល្អឆ្នាំថ្មីផងទើបនាងសម្រេចចិត្តរៀបចំទទួលអាហារជាប៊ូហ្វេញ៉ាំជុំគ្នាជាមួយនឹងភ្ញៀវជិតស្និទ្ធទាំងអស់គ្នានៅទីធ្លាមុខផ្ទះតែម្ដងកញ្ញារចនាពេជ្របន្ថែមថាដោយសារតែកម្មវិធីគូកំណើតឆ្នាំនេះរបស់នាងរៀបចំឡើងដោយឥតព្រៀងទុកហេតុនេះភ្ញៀវដែលនាងអញ្ជើញគឺចោះចោះប៉ុណ្ណោះដែលដំបូងថាហៅតែខ្ទង់70នាក់ប៉ុណ្ណោះតែភ្ញៀវមកលើសរហូតដល់សរុបជិត90នាក់ឯណោះតារាចម្រៀងរូបស្រស់របស់ថោនរូបនេះបានអាងថាខួបឆ្នាំនេះនាងប៉ងប្រាថ្នាឲ្យអ្នកម្ដាយរបស់នាងមានសុខភាពល្អអាយុយឺនយូរនិងបំណងប្រាថ្នាខ្លះនាងមិនទាន់បានសម្រេចសូមឲ្យឆាប់បានដូចបំណងផងដែរបាត់តាកតងជាមួយនឹងការវើរកឆាកតន្ត្រីរបស់ Baby នៅតែអាងថានាងស្រឡាញ់សិល្បៈហេតុនេះមិនបោះបង់កណ្ដាលទីនោះទេគ្រាន់តែត្រូវការពេលវេលាបន្តិចទៀតប៉ុណ្ណោះដែលនៅក្នុងនោះអាជីពចម្រៀងនៅតែជាគោលដៅចម្បងរបស់នាងដដែលបើទោះបីជា VJ Dada ថាអតីតដៃគូ MC របស់លោកម្នាក់នេះអាចនឹងវិលមកចាប់ដៃគូជាមួយនឹងលោកសាជាថ្មីក៏ដោយស្រីស្រស់រចនាពេជ្របន្ថែមថាដោយសារតែនាងផ្អាកពីអាជីពចម្រៀងយូរដែរ
ហេតុនេះហើយការវិលត្រឡប់មកវិញនាពេលខាងមុខនេះគឺដាច់ខាតត្រូវតែបង្ហាញអ្វីដែលថ្មីសឹងតែ 100% តែម្ដងទើបអាចទៅរួចតែនាងថានៅឆ្នាំ2023នេះមិនទាន់អាចវិលវិញទាំងស្រុងបាននោះទេព្រោះថាការរកអ្វីដែលថ្មីដើម្បីឲ្យទស្សនិកជនបានមើលឃើញផ្លែកនោះអាចប្រើពេលយូរបន្តិចហើយនេះនាងអាចឈានទៅដល់ឆ្នាំ2024ឯណោះទើបแฟนរបស់នាងបានទស្សនាការច្រៀងសម្ដែងរបស់នាងនៅលើឆាកតន្ត្រីទាំងឡាយឡើងវិញ Baby បានឲ្យដឹងថាអំឡុងពេលដែលនាងមិនទាន់ឡើងឆាកវិញនោះអ្វីដែលនាងត្រូវធ្វើនាពេលនេះគឺសម្រកទម្ងន់ពី54គីឡូក្រាមមកត្រឹម50គីឡូក្រាមឬចុះជាងនេះបន្តិចទៀតវិញហើយនៅពេលខ្លីខាងមុខនេះនាងក៏ត្រៀមបើកហាងកាហ្វេនៅសាខាថ្មីមួយទៀតនៅម្ដុំគួស្រូវផ្លូវជាតិលេខ2ខណៈដែលហាងកាហ្វេនាងចាស់ត្រូវបានគេដឹងថាកំពុងតែដំណើរការដល់ទៅ4ហាងផ្សេងគ្នាទៅហើយឆ្លើយតបជាមួយនឹងសំណួរថាតើ Baby គ្រោងនឹងបញ្ចប់ជីវិតនៅលីវនៅឆ្នាំណានោះកញ្ញា Baby ថារឿងដូចនេះមិនអាចកំណត់បាននោះទេព្រោះថាអាចនៅយូរឆ្នាំទៀតតែបើចៃដន់ដល់គូព្រេងហើយអាចរៀបការមុនកំណត់ក៏ថាបានប៉ុន្តែនាងថាចិត្តនាងចង់ពន្យាពេលចូលរោងការច្រើនឆ្នាំទៀតព្រោះចង់ឲ្យខ្លួនឯងរឹងមាំជាងមុនសិនទាំងអាជីពសិល្បៈនិងការរកស៊ី Baby ថាដោយសារតែខានកាន់ក្បាលមីក្រូយូរខែបន្តិចហេតុនេះនាងមានអារម្មណ៍ថារៀងភ័យតិចៗដែរពេលកាន់និយាយទៅកាន់មិត្តភ័ក្តិនៅថ្ងៃកំណត់របស់ខ្លួននោះតែនាងថាបន្តិចទៀតហ្វេនរបស់នាងនឹងបានឃើញអ្វីដែលប្លែកពីរូបនាងជាក់ជាមិនខានព្រោះថាបើទោះបីជាបាត់មុខយូរបន្តិចមែនតែមិនមែននាងបោះបង់បំណងប្រាថ្នារបស់ខ្លួនដែលចង់ធ្វើជាតារាចម្រៀងម្នាក់មានបទចម្រៀងផ្ទាល់ខ្លួននោះឡើយតារារួមអាជីពដែលទៅចូលរួមក្នុងពិធីគូកំណើតរបស់ Baby បានសរសើរអតីតពិធីការនី CTN រូបនេះថានាងនៅតែរក្សាសម្រស់បានផូរផង់ដដែលបើទោះបីជារៀងមានប្រលឹងជាងមុនបន្តិចក្រោយពីបាត់មុខមួយអន្លើព្រោះជាប់ដៃរកស៊ីក្តីហេតុនេះគេជឿថានៅពេលដែលកញ្ញារចនាពេជ្រឬក៏ Baby មានបទថ្មីក្បាច់រួមប្លែកៗរួមទាំងការតបតែងខ្លួនគួរឲ្យទាក់ទាញតាមទៀតនោះពេលឡើងឆាកតន្ត្រីនាងនៅតែជាស្រីស្អាតធ្វើឲ្យទស្សនិកជនចង់គយគុណដូចមុនជាក់ជាមិនខាននោះឡើយបាទដូច្នេះព័ត៌មានទី3ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដាននូវព័ត៌មានទាំង3នេះតាំងពីដើមរហូតដល់ចប់ខ្ញុំបាទសូមជូនពរឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាមានសុខភាពល្អនិងជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងគ្រប់ទីកន្លែង។